ok chẳng sầm rạp rương ra của bọc mình xây ní chia rương đại của chạm vào rắm hay ai vô chỉ bọt bị sao chỉ vứt bàn sầm rạp nè đại miền Nam thả bạ thực chất miền Nam thả nổi hot tiệp thiệp chỉ vứt ai chỉ muốn chỉ vứt nè chụp chơi khơi chặt luôn ai nâng on thoi mà đòi vây phần này không miền chụp chơi vây nâng kê anh nâng cứ chia rương bọc nó bạ thực chất có phần tái và sân bây giờ bạn thực chất dương cầm lang chất nó bên nó dương từ lọp từ mực mình xây với có quạt miền này quạt miền tại dịp hơi bạc quạt nó không có táp hay miền tại có bồn này thường bị snao thường bị sầm ràm bạc quạt hay nâng chờ mùi để chia chiều va bạc quạt sầm rạp chun quạt tại là có phần tay quạt nơi từ miền cái đây sừng khấm hay to su chúa từ đó cổ đạo bạc quạt bạn ok bạn chỉ riêng xuân xuân đây vòng ôn nè sắc xa phía xa ông khỏe từng ngọc kia bạn xôm spa cùng một căn club phía xa rồi bảo dương bạn hãy ở con trai đây vòng ôn control sắc xa phía xa ông khỏe chỉ muốn club phía xa bạn ok pi club phía xa ngày này bạn nhom bạn miền pe về lìa liệt bán màผลิต miền phía xa ông khỏe สำหรับ chạy rầm lầy đo vòng ôn bật to tiền có vận tải miền phía xa ông khỏe ngày này riêng của bạn tích để xa tại dương riêng bỏ prai ăn tập bọt có vận tảiอัตบอทนั้นคือชีอัตบอทเตะตรงตัวหนึ่งการเลิกตึกจัดเอาปรังแปลงต่อสู้โดยซาแต่ประมาณไงนี่เรื่องระบบเขมรสไลมันเนี้ยนี่บ้านเขมรสไลมันเนี้ยได้กวดประโมลสนาวประโมลสำรามไอ้ยอดจรอให้เธอจึกโบนสำหรับจิตตือสลาเรียนเวียเตะตีนจำนำอารมณ์มนุษย์จึกคลั่งมันในทาจุ่มรุ่งตึกจัดมนุษย์เอาโยนไปทำลายในการต่อสู้กันแต่ครั้งจังขยมก็ยกโค้ดวันในถ้าสำรังสำได้ระบบเนื้อเมียนอธิปโนเลวิภพโลกได้เชี่ยวไปสร้างคล้ายมาบอกปลายดาวได้จำลองเชิงในอัตบอลนั่งท้าการต่อสู้ขนมชีวิตvà struggles in life แต่ตรงตัวหนึ่งเรื่องการต่อสู้แต่บัดในเป็นนี่ยังมือเคยรูปเพียบในการต่อสู้ในเขมรใส่มันเนี่ยได้กวาดดังทาโก้ได้กวาดข้างมุกเตยอย่างน่ากอดไอสำหรับบ้านตามน้องปัฒนาบอกกอดหรือกอดก็ปัตแต่เอาไว้เดี๋ยวกอดเตยเฟอร์ขนมทั้งไงนี่คือกอดต่อสู้เตยสลาเรียนดำใบอ่อยบานเรียนจิมวยหนึ่งกีดำใบโยจำไหนมาบ้านให้มีนการผลิตรูปเพียบจีกลุ่มนูจีไปจ้อแล้วให้ได้สอบประเจ้าประธานสำหรับกอดทันในเวอร์กิวอัพบันในทามันบองเจ้าโอเคจังสำหรับเรื่องราวระบบเขมรใส่นี่ชื่อเรื่องได้กูจับอารัมให้อายุเจ็บบอดวิสาวชีวิตบ้านสำหรับเนี่ยได้เมื่ออารมณ์ถ่าบะตึกจัดเมื่ออารมณ์ถ่าหน่วยฮอตเปรียบเทียบชีวิตคนไอ้จะมวยหนึ่งชีวิตเนี่ยจุกใจเคยจากคนไอ้หนึ่งออนทอยมาดอลไว้ปันไหนขมิ้นจุกใจไว้หนึ่งเกอันนั้นคือชื่อเรื่องระบบมันบะตึกจัดก็ปันท้ายเปอร์เซ็นต์ไปยังบะตึกจัดยังกำลังจัดในเป็นนั้นยังตลอดตัวมือไม่ใส่เอาไว้ก็กอดเมียนไหนกอดเมียนแต่สืบเผยบอกกอดนักนองกระตาบให้เมียนแต่ก็โบนในเทิงปีสนาวเทิงปีสำรามบอกกอดให้นังเชอมวยในเจียจวาบอกกอดสำหรับจูนกอดแต่สลาก็ปันท้ายกอดในแต่เมียนก็ได้สึงคำให้ต่อสู้ชั่วแต่เราโกดาวบอกกอดบันโอเคในขนมตีนี้ขยมบานดอกสรองในคลัมซาในสำรองสมได้ระบอนเนี่ยเป็นอติโปรขนมผมโลกประมาณเยอะดอปให้เบาแปรเจียไปซาขมายเอาบางปนศักษาบันในถ้าศักษาไปซาของใครเพราะศักษาคลัมซาในปีเลิกตึกจัดเอาต่อสู้เพียเยี่ยมระบอนเนี่ยต่างกันพอไปโอเคโจตีมุ้ยคือบานมาสุดตรงมาวิระบรอวัชจันได้เกิดเธอรูปสมณะมีตกดอสับทั้งไงนี่บานโอเคกวาดในเจียไปซากอดก็ผลท้ายเกี่ยวกับตราจีภาษาอังกฤษตกท่า once all struggle is grasped miracles are possible นะชั่วโมงก็คือมาสุดตรงบ้านขมายยังท่าเนเป้ได้การต่อสู้กรุบยางตระบานมือคืนเพียบออกช้าอาจหนังการล้างบานอันนั้นจะการปิดโดยจะเรื่องบอกขมายอิสราเอลจังการปีมุนได้กอดต่อสู้ตัวเรียนรอทั้งไงอัดตอนเมียนหนาบานมือคืนปีการต่อสู้บอกกอดก็ผลท้ายมาดอลเป็นนี่ยังเคยรูปทอดมวยสัญลักษณ์แต่ตระบานใจขนมประดานสกุลปีมวยเตอมวยปีมวยเตอมวยจังเรื่องราวอาชาบานการล้างสำหรับกอดให้บันในท่าการต่อสู้บอกกอดตระบานกี่ดังให้เนี่ยตระบานกี่มือเคยมัน one struggle is grasp นี่บันในท่าเกย์กันเล็กมือเคยเกย์เจ้าในมือเตอเคยมัน miracles คือ
ភាពអច្ឆរិយៈគឺរឿងអស្ចារ្យហ្នឹងវាអាចទៅរួចបាទអូខេនេះជាសម្ដីរបស់មហាវីរបរោះចិនម៉ៅស៊េតុងដែលគាត់បានដឹកនាំបដិវត្តដោយជោគជ័យនៅប្រទេសចិនតាមពិតការតស៊ូមិនមែនមានតែគាត់ទេមានច្រើនមនុស្សច្រើនដែលតស៊ូពីមុនគាត់រហូតដល់សម័យគាត់ក៏ប៉ុន្តែនៅពេលដែលការតស៊ូត្រូវបានមើលឃើញជោគជ័យរបស់គាត់ក៏បានកើតឡើងបាទអូខេនេះជាសម្រងសម្ដីទី1សម្រងសម្ដីទី2គឺអ្នកនិពន្ធបាទ Miriam Wright Edelman បាទគាត់និយាយថា Don't feel entitled to anything you didn't sweat and struggle for យើងជាភាសាខ្មែរថាកុំត្រេកអរនឹងគោរមងារដែលអ្នកមិនបានបញ្ចេញញើសនិងតស៊ូយកវាអីបានន័យថាសម្រាប់មនុស្សដែលមានចំណេះដឹងខ្ពស់មានសមត្ថភាពខ្ពស់ពួកគាត់គឺនិយាយអញ្ចឹងបាទគាត់និយាយថាប៉ះសិនបើនេះ title នេះដែលគេដាក់មកហ្នឹងយើងអត់បានប្រឹងប្រែងបញ្ចេញញើសបញ្ចេញឈាមឬក៏តស៊ូយកវាមកទេវាអត់មានតម្លៃគួរឲ្យត្រេកអរទេបាទ entitle ហ្នឹងបានន័យថានិយាយពាក្យខ្មែរយើងតែផ្ដល់គោរមងារបាទគេដាក់គោរមងារដោយអីគេ sweat didn't sweat and struggle បើសិនបើអត់បានបែកញើសហូរញើសឬក៏ព្យាយាមតស៊ូដើម្បីវាទេវាអត់មានតម្លៃអញ្ចឹងសម្រាប់ការតស៊ូបញ្ចេញញើសហើយនឹងព្យាយាមរបស់យើងបើសិនបើយើងបានពាក្យដែលគេលើកតម្កើងណាមួយគឺវាសមគួរនឹងទទួលបានអូខេអញ្ចឹងពាក្យដែលយើងរំលេចគឺ entitled ហើយនឹង sweat and struggle បាទសម្បូរពាក្យ struggle ហ្នឹងបាទអូខេហ្នឹងសម្រាប់អ្នកស្រី Marian Wright Edelman បាទគឺគាត់មានសម្រងសម្ដីជាការលើកទឹកចិត្តបែបហ្នឹងហើយបន្តទៅទៀតគឺវីរបុរសរបស់អាមេរិកដែលណាក៏ស្គាល់ដែររូបរបស់គាត់នៅលើกระดาษប្រាក់$5បាទគឺប្រធានាធិបតី Abraham Lincoln បាទអូខេគាត់និយាយថា The probability that we may fail in the struggle ought not to deter us from the support of a cause we believe to be just បាទ Abraham Lincoln នៃរបស់គេគឺភាពប្រហែលដែលថាយើងអាចនឹងបរាជ័យក្នុងការតស៊ូគួរតែមិនបញ្ឈប់យើងពីការគ្រប់គ្រងនៃបុព្វហេតុដែលយើងជឿជាក់ថាត្រឹមត្រូវនោះទេគាត់មានជំនឿជឿជាក់មួយហើយគាត់ជឿជាក់ថាត្រឹមត្រូវបាទអ្វីដែលគាត់ធ្វើគឺត្រឹមត្រូវអញ្ចឹងបរាជ័យបាទបរាជ័យឬក៏ភាពប្រហែលនៃដែលថានឹងបរាជ័យបានន័យថាគាត់ទៅធ្វើអញ្ចឹងអត់ជោគជ័យទេធ្វើអញ្ចឹងអត់ជោគជ័យទេសម្រាប់ការតស៊ូរបស់គាត់គឺវាអត់មានអីត្រូវមករារាំងគំនិតរបស់គាត់បានទេគាត់ជឿជាក់ថាវាត្រឹមត្រូវគាត់ត្រូវតែតស៊ូព្យាយាមរហូតដល់ចុងក្រោយគាត់ធ្វើបានជោគជ័យបានន័យថាលុបបំបត្តិរបបទាសភាពនៅក្នុងសហរដ្ឋអាមេរិកគាត់ខ្លាចជារឿងបរិះមួយរបស់សហរដ្ឋអាមេរិកហើយមានរូបជាប់នៅនឹងกระดาษប្រាក់$5របស់សហរដ្ឋអាមេរិកបាទអូខេអញ្ចឹងពាក្យដែលយើងរៀនក្នុងនេះយើងអាចឃើញពាក្យ probability ភាពប្រហែលហើយ fail បរាជ័យបាទ deter us from បានន័យថារារាំងយើងពីប្រឈប់យើងពីណាមួយបាទ deters us from ហើយនឹង cause ហ្នឹងគឺបុព្វហេតុបាទ we believe to be just ចាស់ត្រឹមត្រូវឬយុត្តិធម៌បាទអូខេអញ្ចឹងបន្តទៅទៀតបាទសម្រងសម្ដីទី3ចូលសម្រងសម្ដីទី4គឺលោកសង់ខូវីគឺជាអ្នកនិពន្ធសៀវភៅដ៏មានឥទ្ធិពលមួយនៅលើពិភពលោកគឺសៀវភៅទម្លាប់7យ៉ាងរបស់យុវវ័យគាត់និពន្ធតពីឪពុករបស់គាត់ដែលសរសេរទម្លាប់7យ៉ាងរបស់មនុស្សដែលមានប្រសិទ្ធភាពបាទឪពុករបស់គាត់ឈ្មោះ Stephen Covey គាត់ឈ្មោះសង់ខូវីបាទអូខេគាត់និយាយថា Don't struggle about the struggle in other words life full of ups and downs so if you're struggling don't worry everyone else has or will at some point បាទអូខេនៃរបស់គាត់គឺកុំតស៊ូជាមួយនឹងការតស៊ូកុំតស៊ូអំពីការតស៊ូក៏បានបាទផ្ទុយទៅវិញឬថាម្យ៉ាងវិញទៀតជីវិតគឺពោរពេញទៅដោយភាពឡើងចុះ ups and downs ជីវិតរបស់មនុស្សធម្មតាឡើងចុះបានន័យថាជួនកាលក៏ជោគជ័យទៅជួនកាលបរាជ័យទៅជួនកាលជួបរឿងល្អជួនកាលជួបរឿងអាក្រក់ទៅបាទ ups and downs ហ្នឹងបាទគេថាម៉េចបើដូច្នេះបើអ្នកកំពុងតែតស៊ូកុំបារម្ភអីអ្នកផ្សេងក៏តស៊ូ
ឬនឹងតស៊ូនៅកលៈទេសៈណាមួយដែរបាទ so if you are struggling បើសិនមិនឯងកំពុងតែតស៊ូ don't worry កុំបារម្ភអីកុំខ្វល់អី everyone else has អ្នកផ្សេងទៀតក៏អាចថាបានតស៊ូមកហើយដែរឬថា will ឬក៏នឹងតស៊ូបាទ at some point មានន័យថានៅចំណុចពេលណាមួយដែរបាទអូខេអញ្ចឹងនេះគឺជាសម្ដីរបស់លោកសង្ឃូវីតាមពិតទៅមនុស្សដែលកំពុងតែតស៊ូនៅក្នុងរយៈពេលជាមួយយើងក៏មានអនាគតក៏មានដោយសារតែគំរូនៃវីរភាពការតស៊ូរបស់យើងបាទឬក៏ថាពួកគេតស៊ូនៅក្នុងពេលជាមួយយើងដែរក៏តែយើងអត់បានដឹងមិនមែនយើងតស៊ូតែឯងទេតាមពិតមនុស្សគ្រប់គ្នាកំពុងតែតស៊ូគ្រប់គ្នាក៏ប៉ុន្តែគាត់ថាពេលខ្លះយើងអត់បានដឹងអត់បានឮអំពីរឿងនៃការតស៊ូធ្វើឲ្យយើងអស់កម្លាំងចិត្តបោះបង់ចោលក៏មានបាទអញ្ចឹងពេលយើងស្ដាប់រឿងការតស៊ូធ្វើយើងមានកម្លាំងចិត្តបន្តទៀតបាទអូខេទី4ទី5គឺលោក William Arthur ជាវិជ្ជបណ្ឌិតជាពេទ្យដែលមានកេរ្តិ៍ឈ្មោះរបស់កាណាដាគាត់មានគំនិតថ្មីច្រើននៅក្នុងវិទ្យាសាស្ត្រក៏ដូចជាក្នុងរូបវិទ្យាបាទយើងអាចនិយាយថាគាត់ជារូបវិទូក៏បានបាទអូខេគាត់និយាយថា to have striven to have made the effort to have been true to certain ideals this alone is worth the struggle បាទ William Arthur គាត់និយាយថាការតស៊ូអំណត់ការធ្វើសេចក្តីព្យាយាមការប្រកបបជាដើម្បីក្លាយជាបុគ្គលគំរូពិតប្រាកដគឺថារឿងនេះតែមួយគត់ដែលសមនឹងការតស៊ូគាត់ន័យថាសម្រាប់គាត់ការតស៊ូអត្តន័យនៃការតស៊ូរបស់គាត់ដែលសមតម្លៃនោះពាក្យ struggle របស់គាត់ហ្នឹងវា worth វាមានតម្លៃ worth មានតម្លៃសម្រាប់អីគេ to have striven មានន័យថាតស៊ូអំណត់ព្យាយាមអំណត់បាទ to have made the effort ការបង្កើតនៅសេចក្តីព្យាយាមបន្តមក to have been true to certain ideas ហើយមួយទៀតគឺធ្វើម៉េចឲ្យប្រកបបជាចំពោះភាពជាបុគ្គលគំរូរបស់គាត់អាហ្នឹងគឺជាអ្វីដែលគាត់និយាយមកបាទអាហ្នឹងគឺដោយសារតែគាត់ឈរលើគោលការណ៍ទាំងអស់នេះទើបគាត់ក្លាយជាមនុស្សល្បីឈ្មោះនៅក្នុងប្រវត្តិសាស្ត្រពិភពលោកបាទអូខេបន្តទៅទៀតអ្នកស្រី Bernadette Devlin គាត់ជាជនជាតិអេកឡង់គាត់ជាអ្នកដឹកនាំតស៊ូដើម្បីសិទ្ធិសេរីភាពប្រហែលជាមានការបិទសិទ្ធិសេរីភាពយ៉ាងណានៅប្រទេសគាត់ក៏ប៉ុន្តែគាត់ยังតស៊ូហើយអាចថាជាអ្នកនយោបាយដែលមានគេឈ្មោះម្នាក់ដែរបាទគាត់និយាយ Yesterday I dare to struggle Today I dare to win ថាម្សិលមិញខ្ញុំហ៊ានតស៊ូថ្ងៃនេះខ្ញុំក៏ហ៊ានឈ្នះដែរបានន័យថាពីពេលមុនខ្ញុំហ៊ានតស៊ូហើយឥឡូវខ្ញុំក៏ហ៊ានឈ្នះដែរជោគជ័យរបស់គាត់មនុស្សទទួលស្គាល់ទូទាំងពិភពលោកបាទអូខេ dare to នោះមានន័យថាហ៊ាន yesterday ម្សិលមិញឬក៏ពីពេលមុន today ថ្ងៃនេះឬក៏បច្ចុប្បន្ននេះបាទអូខេ win ឈ្នះបាទអូខេបន្តទៅទៀតអ្នកប្រាជ្ញរបស់អ៊ីតាលីរបស់រ៉ូមបាទចក្រភពរ៉ូមបាទគាត់និយាយថា life is one long struggle in the dark Lucretius បាទឈ្មោះគាត់ Lucretius ជាទស្សនវិទូរបស់ចក្រភពរ៉ូមបាទអាចថាជាទស្សនៈមួយដ៏ជ្រៅដែរថាជីវិតគឺជាការតស៊ូដ៏វែងឆ្ងាយក្នុងភាពងងឹតមួយជាក់ស្ដែងជីវិតរបស់មនុស្សគ្រប់គ្នាគឺជាការតស៊ូក្នុងភាពងងឹតបើន័យថាទិសដៅគោលដៅខាងមុខយើងមើលអត់ឃើញក៏ប៉ុន្តែអ្វីដែលសំខាន់គឺយើងត្រូវតែតស៊ូទោះបីយើងអត់ដឹងយើងមើលអត់ឃើញទិសដៅនៅខាងមុខឬក៏ផ្លូវនៅខាងមុខក៏ដោយតែអ្វីដែលយើងអាចធ្វើបានគឺតស៊ូមនុស្សដែលតស៊ូគឺប្រកាសជាបានជោគជ័យបាទអូខេអញ្ចឹងlong struggle បាទជីវិតគឺជា long struggle នេះដាគឺភាពងងឹតបាទអូខេបន្តទៅទៀតទី8របស់អ្នកស្រី Mira Nai គឺជាតារាភាពយន្តជនជាតិឥណ្ឌាស្បែកខ្មៅបាទគាត់និយាយបែបនេះបាទ I'm not interested in passion and love for their own sake without the struggle of life they're just fluff បាទអូខេមានន័យថាខ្ញុំមិនចាប់អារម្មណ៍នឹងឆន្ទៈនឹងការស្រឡាញ់ដើម្បីប្រយោជន៍ផ្ទាល់ខ្លួនរបស់ពួកគេទេគឺថាបើមិនមានការតស៊ូក្នុងជីវិតពួកគេមានតែសបកក្រៅប៉ុណ្ណោះមានរណៃបានអូខេន័យរបស់គាត់ not interested in បើន័យថាមិនចាប់អារម្មណ៍មិនខ្វល់ passion បើន័យថាឆន្ទៈបើន័យថាមានចំណង់ចង់ធ្វើអ្វីមួយខ្លាំងហើយមួយទៀតគឺ love ការស្រឡាញ់បើន័យថា
bình chặt ấy và này thằng dừng dây thà ô chẳng thưa ấy thưa tạm luôn anh sờ lạnh là for their own sakes សម្រាប់ប្រយោជន៍ផ្ទាល់ខ្លួនគាត់បានខ្វល់បានចាប់អារម្មណ៍នឹងរឿងទាំងអស់ហ្នឹងទេបើសិនបើអត់មានការតស៊ូក្នុងជីវិតវិញអ្នកឯងមានឆន្ទៈប៉ុណ្ណាអ្នកឯងមានសេចក្តីស្រឡាញ់ប៉ុណ្ណាអ្នកឯងអត់តស៊ូក្នុងជីវិតទេជីវិតរបស់អ្នកឯងគឺមានតែសម្បកកាយប៉ុណ្ណឹង they are just stuff oh sorry fluff មានតែសម្បកក្រៅប៉ុណ្ណឹងអត់មានអីទេបាទមានសម្បកក្រៅដូចសត្វយើងនិយាយសត្វជីមសត្វអីអញ្ចឹងខ្លឹមសាររបស់ពួកសត្វទាំងអស់ហ្នឹងគឺគេចិញ្ចឹមមកដើម្បីយកសម្បកក្រៅយកស្បែកហ្នឹងទៅរោមហ្នឹងទៅធ្វើជាអាវជាអីអញ្ចឹងអាហ្នឹងខ្លឹមសារមានតែសម្បកអញ្ចឹងធាតុពិតអ្វីដែលជីមបានខ្លួនឯងគឺវាអត់មាន just fluff មនុស្សដូចគ្នាបើសិនបើមានតែឆន្ទៈមានតែការស្រឡាញ់ពេញចិត្តនឹងអ្វីមួយក៏ប៉ុន្តែអត់ព្យាយាមអត់តស៊ូក្នុងជីវិតដើម្បីបានវាមកទេគឺមានតែសម្បកអត់បានប្រយោជន៍បាទអូខេបន្តទៅទៀតទី9បាទអ្នកចម្រៀងបាទ Jessie J បាទអ្នកចម្រៀងអូខេគាត់និយាយថា I'm glad I've had to struggle it's made me the artist I am now បាទខ្ញុំរីករាយណាស់ដែលខ្ញុំបានតស៊ូវាបានធ្វើឲ្យខ្ញុំក្លាយជាតារាចម្រៀងដែលខ្ញុំមានមុខសប្តាហ៍ថ្ងៃនេះបាទអូខេ I am now when I am now an artist a singer artist ហ្នឹងសំដៅដល់អ្នកចម្រៀងបើសិនបើយើងមើលអាល់ប៊ុមថាចម្រៀងបទចម្រៀងគឺគេដាក់ artist មកន័យថាអ្នកច្រៀងបាទអូខេ glad I've had to struggle ដែលខ្ញុំត្រូវតែតស៊ូពីមុនខ្ញុំរីករាយដែលខ្ញុំត្រូវតែតស៊ូខ្ញុំបានតស៊ូបាទបើសិនបើអត់ខ្ញុំអត់ចាំបាច់ទៅតស៊ូខ្ញុំអត់បានតស៊ូទេខ្ញុំគាត់បានខ្លាចជាអ្នកចម្រៀងឥឡូវនេះខ្ញុំគាត់បានជាអ្នកចម្រៀងដែរអាហ្នឹងគាត់និយាយពីជោគជ័យរបស់គាត់ដោយសារគាត់តស៊ូទើបគាត់បានខ្លាចជាអ្នកចម្រៀងបាទអូខេចុងក្រោយទី10គឺជាសម្ដីរបស់បរិសម្នាក់ដែលមានឥទ្ធិពលបំផុតនៅក្នុងពិភពសេដ្ឋកិច្ចពិភពជំនួញគឺយើងប្រកាសជាស្គាល់សភៅ Think and Grow Rich សភៅគិតហើយលូតលាស់ខ្លាយជាអ្នកមានរបស់បរិសម្នាក់នេះដែលគាត់មានឈ្មោះថា Napoleon Hill បាទ Napoleon Hill អូខេគាត់និយាយថា strength and growth come only through continuous effort and struggle បាទនៃជាខ្មែរថាមពលនឹងការរីកចម្រើនកើតឡើងតែតាមរយៈការព្យាយាមនិងការតស៊ូជាប់បណ្ដាច់ប៉ុណ្ណោះបាទអ្វីដែលសំខាន់គឺ continuous effort and struggle ការព្យាយាមហើយនិងការតស៊ូបន្តបន្ទាប់ជាប់បណ្ដាច់បើសិនបើអត់មានការព្យាយាមនិងការតស៊ូបន្តបន្ទាប់ជាប់បណ្ដាច់ទេ no strength no growth ក៏អត់មានថាមពលក៏អត់មានការរីកចម្រើនដែរអញនិយាយថា strength ថាមពលអញនិយាយថាអំណាចក៏បាន power strength មានន័យថា power មានន័យថាអំណាចអញនិយាយថាអំណាចហើយនឹងការរីកចម្រើនគឺវាកើតឡើងដោយសារតែការព្យាយាមនិងការតស៊ូជាប់រហូតមិនបោះបង់ចោលបាទអូខេនេះគឺជាសម្ដីរបស់មនុស្សជោគជ័យនៅក្នុងពិភពលោកហើយក៏ជាមនុស្សអស្ចារ្យក្នុងពិភពលោកដែលគួរឲ្យកត់សម្គាល់ហើយមេរៀនមួយនេះអ្វីត្បិតតែវាជាមេរៀនជាការបង្រៀនភាសាអង់គ្លេសក៏ប៉ុន្តែខ្ញុំសង្ឃឹមនឹងជឿជាក់ថាបងប្អូនអាចចេះពាក្យចេះឃ្លាពីភាសាអង់គ្លេសច្រើនហើយមួយទៀតបងប្អូនក៏អាចបានឃ្លាលើកទឹកចិត្តឲ្យប្រឹងប្រែងតស៊ូមិនបោះបង់ខ្លួនឯងចោលអំពីមេរៀននេះផងដែរបាទអូខេអរគុណច្រើនសម្រាប់ការតាមដានសិក្សាភាសាអង់គ្លេសជាមួយក្លឹបភាសាយើងជាពិសេសអរគុណសម្រាប់ការតាមដានសិក្សាមេរៀនមួយនេះតាំងពីដើមដល់ចប់ហើយក៏សូមខន្តីជាស្រ័យរកមកឆ្កងផងដែរបាទសូមអរគុណ